សូមគោរពនាងជំរាបសួរលោកលោកស្រីប្រិមត្តទូតអាសនិកជនជាទីគោរពជាបន្តសូមគោរពជូនចែងតាមដានទេសនានៅព័ត៌មានអន្តរជាតិដែលមានមេតិការសំខាន់សំខាន់ដូចតទៅអតីតប្រធានឯកប្រៃពេរូលោកអេលិចសេនដ្រូធូលេដូបង្ហាញខ្លួននៅតុលាការជំនុំវិญญការចោតប្រក annt អង្គភពរលួយក៏របកើត H2A ចុងក្រោយត្រូវបានបង្ហាញមុនកាបាញ់បង្ខំ អ្នកជំនុនជាទីគោរពដោយផ្ដាំនៅព័ត៌មានជាដំបូងនេះគឺអតីតប្រធានាធិបតីពេរូលោក Electionro Toledo បានបង្ហាញខ្លួនឡើងវិញនៅក្នុងតុលាការនៅក្នុងទីក្រុងលីម៉ាខណៈដែលលោកប្រឈមមុខនឹងការចោទប្រកាន់ថាទទួលបានប្រាក់រាប់លានដុល្លារពីក្រុមហ៊ុនសម្ងំ Odebridge នៅក្នុងអំឡុងពេលរដ្ឋបាលរបស់លោក លោក Toledo បានគ្រប់គ្រងប្រទេស Peru ចន្លោះឆ្នាំ2001និងឆ្នាំ2006ដោយសັນយាធានឹងបញ្ចប់បណ្ដាញអំពើពុករលួយដែលមានស្រាប់លោកត្រូវបានគេធ្វើប៉ັດជាបានពីសហរដ្ឋអាមេរិកទៅប្រទេស Peru នៅក្នុងឆ្នាំ2006ដោយចាត់ប្រកាសថាបានទទួលប្រាក់ចំនួន20លានដុល្លារពី Odebrecht ជាធនូលនៃកិច្ចសັນយាសាងសង់ផ្លូវ Highway 1រវាង Peru និង Brazil ការបង្ហាញខ្លួនរបស់លោក Toledo លើកនេះគឺជាលើកដំបូងចាប់តាំងពីលោកត្រូវបានគេធ្វើបាត់ជាបានការិយាល័យព្រះរាជអាជ្ញាបានស្នើសុំដាក់ពន្ធនាគាររយៈពេល20ឆ្នាំពីបទពុករលួយក្នុងការលៀងលួយកខ្វក់ប៉ុន្តែលោក Toledo បានបដិសេធរហ័សចោលប្រកັນអតីតប្រធាននាយកប្តីបានបម្រើការឃុំឃ្លួរយៈពេល18ខែខណៈដែលលោកត្រូវបានសិពអង្កេតពីបទតួសំនុកពីក្រមហ៊ុន Oedebrych ដែលជាក្រុមហ៊ុនសំណងដល់ធំរបស់ប្រទេសប្រេស៊ីលដែលបានសារភាពចំពោះអាញាធិរសហរដ្ឋអាមេរិកថាខ្លួនបានសោកប៉ានមន្ត្រីដើម្បីឆ្នះកិច្ចសន្យានៅទូតទាំងអាមេរិកឡាទីនអស់រយៈពេលជាច្រើនទសវត្ស។សម្រាប់ព័ត៌មានជាបន្តទៅទីនេះដែរគឺប្រទេសជប៉ុនបានបង្ហាញនៅផ្នែកស្នូលនៃទូរបស់រកកើត H2A ដែលដាក់តាំងនៅក្នុងរោងចក្រ Toshiba នៅក្នុងទីក្រុង Nagoya ។ នៅពេលដែលផ្នែកទាំងអស់ត្រូវបានតបភ្ជាប់រុកកែតនឹងមានប្រវែង53ម៉ែត្រទម្ងន់289តោនដោយបានរាប់បញ្ចូលផ្កាយរណបនោះទីរុកកែត H2A ទី50នឹងចុងក្រោយនឹងត្រូវបានចេញពីមជ្ឈមណ្ឌល Avocado Tanegashima Tanegashima នៅភៀននីរដ្ឋាភិបាលប្រទេសជប៉ុនវាបានដឹកតាមផ្កាយរណបចាក់វិជារបស់ Jasa ដើម្បីតាមដានការបំភៀឧស្ម័នផ្ទះកញ្ចក់នឹងចរាចរធារាសាស្ត្ររុកកែត H2A ដំណើរការដោយ MHA ត្រូវបានបានបង្ខោះជាលើកដំបូងកាលពីក្នុងឆ្នាំ2001រហូត មកដល់ពេលនេះរកកែសរុបចំនួន49គ្រឿងត្រូវបានដាក់ឲ្យដំណើរការដោយអត្រាជោគជ័យនៃការដាក់ដំណើរការប្រហែល98កណ្ដោសញ្ញា3%វិស្វកររបស់ MHI គឺលោក Kenji Egawa ដែលបានចូលរួមក្នុងកម្មរងរកកែ H2A អស់រយៈពេល7 20ឆ្នាំបានបញ្យលថា H2A បាននៅជាមួយយើងអស់រយៈពេល24ឆ្នាំចាប់តាំងពីការបាញ់បង្ហោះនៅក្នុងឆ្នាំ2001ខ្ញុំបានចូលរួមដោយផ្ទាល់ជាមួយ H2A ចាប់តាំងពីរកកែទី10ប៉ុន្តែតែងតែស្ថិតក្នុងការកែស្រួលដូចនេះខ្ញុំមានអារម្មណ៍រំជួល នៅពេលដែលទីបញ្ចប់នឹងមកដល់ MHI នឹងទីភ្នាក់ងាររុកអវកាសជប៉ុនកំពុងសហការបង្កើតរ OCKET X3 របស់ពួកគេក្នុងការស្នងដំណែងរបស់ H2A គោលបំណងគឺដើម្បីកាត់បន្ថយការចំណាយពាក់កណ្តាលក្នុងការផលិតនិងការបើកដំណើរការលោក Kenji Igawa បាននិយាយថារ OCKET X3 ត្រូវបានបង្កើតឡើងជាមួយនឹងគោលបំណងសំខាន់ក្នុងការកាត់បន្ថយការចំណាយហើយគោលដៅរបស់យើងហើយគោលដៅរបស់យើងគឺកាត់បន្ថយការចំណាយរបស់ X3 មកពាក់កណ្តាលនៃ H2A ប្រទេសជប៉ុនបានបាញ់បង្ហោះប្រព័ន្ធ X3 ចំនួន3ដងកាលពីថ្ងៃទី17ខែកុម្ភៈថ្ងៃទី1ខែកក្កដាក្នុងការហោះហើរលើកដំបូងដែលបរាជ័យកាលពីឆ្នាំមុននៅពេលដែលរ OCKET ត្រូវបំផ្លាញជាមួយនឹងបន្តុករបស់វាការបាញ់បង្ហោះរ OCKET X3 លើកទី4ត្រូវបានគេរំពឹងថានឹងប្រព្រឹត្តទៅនៅថ្ងៃទី26ខែតុលាមិនទាន់មានការប៉ារិឆាតបាញ់បង្ហោះនៅឡើយទេសម្រាប់រ OCKET H2A ចុងក្រោយប៉ុន្តែគេរំពឹងថានឹងធ្វើឡើងនៅបំណាច់ឆ្នាំនេះ តោះអ្នកចុងជាទីគោរពសម្រាប់ព័ត៌មានជាចុងក្រោយនេះដែរគឺ China Media Group CMG បានណែនាំកំណត់បុឌិចផ្ដាមរបស់ខ្លួននៅក្នុងឆ្នាំ2025ក្នុងគោលបំណងពង្រឹងប្រទេសជាតិតាមរយៈការប្រាស្រ័យតកទងជាមួយយីហោដល់ក្នុងពិធីសម្ពោធក្នុងទីក្រុងប៉េកាំង គណៈប្ដូរផ្ដាំនេះបង្ហាញពីផែនការយុទ្ធសាស្ត្រសម្រាប់ការប្រារព្ធធនធានពហុព័ត៌មានរបស់ CMG ដើម្បីបង្កើតដំណោះស្រាយការកសាងមជ្ឈមណ្ឌលសម្រាប់សហគមន៍គ្រិស្តិនមកដោយសម្រាប់សម្រួលការធ្វើសមាហរណកម្មកាន់តែស៊ីជម្រៅរបស់ពួកគេទៅក្នុងការផ្លាស់ប្ដូរសេដ្ឋកិច្ចនិងវប្បធម៌ពិភពលោកក៏ដូចជាចុងក្រោយគឺដើម្បីបង្កើនឥទ្ធិពលអន្តរជាតិក្នុងការប្រកួតប្រជែងមជ្ឈមណ្ឌលនៅលើឆាកពិភពលោក CMG មានបំងសហការជាមួយសហគ្រាសដែលមានគុណភាពខ្ពស់ដើម្បីបណ្ដោះអាម៉ាក់យីហោជាតិជាមួយនឹងការទទួលស្គាល់ក្នុងគេឈ្មោះដ៏រងមាំដោយប្រាប់ពីរឿងរាយដ៏គួរឲ្យតាក់ទាញនៃម៉ាក់យីហោចិននិងពង្រីកភាពមឹងឃើញក្នុងរូបភាពរបស់ពួកគេនៅទូទាំងពិភពលោកកម្ពុជានេះតំណាងឲ្យកិច្ចខិតខំប្រឹងប្រែងទំនាក់តំណងជាតិប្រកបដោយភាពច្នៃប្រឌិតដែលប្ដូរផ្ដាំដើមដោយ CMG ដោយសហការជាមួយរដ្ឋថាបិบาลដោយប្រើប្រាស់ភាពជាអ្នកដឹកនាំដ៏មានអធិបតេយ្យរបស់ CMG សមត្ថភាពទំនាក់តំណងនិងផលប៉ះពាល់ជារួមដើម្បីលើកកម្ព របស់ប្រតិជនព័ត៌មានជាតិនិងអន្តរជាតិដែលលោកអ្នកទៅបានទស្សនាអំញមិននេះចាប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនានៅកម្មវិធីផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាដែលមានជាបន្តបន្តគណៈនានាខ្ញុំព្រមទាំងក្រុមការងារសូមអរគុណសុខគ្រប់លោក